បាទអនុញ្ញាតគោរពជំរាបសួរដល់លោកលោកស្រីនាងកញ្ញាដែលនិយមតាមដាននៅលើ Channel Fresia ទាំងអស់គ្នាគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលតកតងទៅនឹងស្នេហាខុសចំនួនរវាងតារាសម្ដែងស្រីដែលមានសម្បុរស្រអែមដែលមានឈ្មោះថាកញ្ញាដូម៉ានិចជាមួយទៅនឹងម្ចាស់បតដែលមានចំណងជើងថាគ្រាស្នេហ៍ហើយម្ចាស់បតរូបនេះក៏មានឈ្មោះថាថៃអតីតជាបតដែលមានអាយុប្អូនទៅនឹងកញ្ញាដូម៉ានិចប្រហែលជាមួយជួរនោះគឺកាលពីពេលថ្មីថ្មីនេះដែរគឺអ្នកទាំងពីរបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងកោតសរសើរយ៉ាងខ្លាំងក្រោយពីបានឃើញនឹងបែកធ្លាយនៅវីដេអូឃ្លីបដែលមានរយៈពេលខ្លីនៅពេលដែលថៃអតីតជាបតនិងដូម៉ានិចគឺបានទៅថតរូបពាក់ឈុតកូនកំឡោះនិងកូនក្រមុំប្រៀបបានដូចជាការថតរូបមុនរៀបការឬអាចនិយាយបានថារូបថត Pre-wedding គឺបានធ្វើឲ្យបណ្ដាលអ្នកលេងនៅក្នុងបណ្ដាញសង្គមមានការសេអាចៃរំលែកតតគ្នាយ៉ាងច្រើនហើយក្នុងនោះដែរក៏មានអ្នកលេងនៅក្នុងបណ្ដាញសង្គមជាពិសេសគឺ fan fan និងក្រមុំក្រមុំដែលជា fan លងស្នេហ៍ទៅនឹងម្ចាស់បតគ្រាស្នេហ៍គឺមានការខកចិត្តយ៉ាងខ្លាំងក្រោយពីបែកធ្លាយនៅវីដេអូឃ្លីបដ៏ខ្លីមួយនេះផងដែរបានអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តជាច្រើនប្រកាសជាបានដឹងនឹងជ្រាបរួចមកហើយអំពីដំណាក់ដំណងស្នេហារវាងតារាស្រីដែលមានសម្បុរស្រអែមដែលមានឈ្មោះថាកញ្ញាដួងមនិចជ្រោវៀងជាមួយទៅនឹងថៃអតីតជាបតដែលជាម្ចាស់បតចម្រៀងមួយរូបដែលមានចំណងជើងថាគ្រាស្នេហ៍ហើយក៏ជាតារាចម្រៀងមួយរូបឯករាជ្យផងដែរដែលមានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាយើងនោះគឺបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនៅក្នុងការដែលអ្នកទាំងពីរគឺបានដើរលេងជាមួយទៅនឹងគ្នាថតរូបស្វីតស្វីតបែបផ្អែមល្ហែមដែលធ្វើឲ្យមហាជនមានការដាក់ការសង្ស័យទៅលើអ្នកទាំងពីរគឺមានស្នេហាខុសចំនួននោះកាលពីពេលថ្មីថ្មីនោះដែរគឺកញ្ញាដួងមនិចដែលជាតារាសម្ដែងមួយរូបគឺក៏បានធ្វើការ live video ដែលបង្ហាញភាពផ្អែមល្ហែមជាមួយទៅនឹងថៃអតីតជាបតហើយនៅក្នុងនោះដែរគឺកញ្ញាដូម៉ានិចក៏បានបដិសេធថាការរាប់អានរបស់កញ្ញាជាមួយទៅនឹងថៃអតីតជាបតគ្រាន់តែជាបងជាប្អូនក៏ដូចជាមិត្តសិល្បៈរួមការងារតែប៉ុណ្ណោះគឺគ្មានអ្វីលើពីនេះទៅទេបាទហើយក៏ប៉ុន្តែនៅក្នុងថ្ងៃនេះដែរគឺក៏បែកធ្លាយនៅវីដេអូឃ្លីបមួយដ៏ខ្លីដែលកញ្ញាដូម៉ានិចជាមួយនឹងថៃអតីតជាបតបានក្រងឈុតកូនក្រមុំកូនកំឡោះដោយថតរូបដោយធ្វើឲ្យមហាជនដាក់ការសង្ស័យថានេះគឺជារូបថត Pre-wedding មុនពេលពួកគេរៀបការក៏ប៉ុន្តែពួកគេមិនទាន់បង្ហាញផ្លូវស្នេហាជាសាធារណៈនោះទេដោយសារតែថៃអតីតជាបតគឺមានអាយុប្អូនទៅនឹងដួងមនិចប្រហែលជា10ឆ្នាំដូច្នេះហើយគឺខ្លាចទទួលរងការរិះគន់ពីសំណាក់មហាជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមបាទហើយនៅក្នុងវីដេអូឃ្លីបដែលមានរយៈពេលខ្លីនេះដែរគឺត្រូវបានបែកធ្លាយនៅក្នុងថ្ងៃនេះគឺមានការចែករំលែកសារតតគ្នាយ៉ាងច្រើនហើយជាពិសេសនោះគឺគេសង្កេតឃើញថាfan ដែលស្រឡាញ់រាប់អានទៅនឹងថៃអតីតជាបតគឺលងស្នេហ៍ទៅនឹងថៃអតីតជាបតយ៉ាងច្រើនគឺមានការខកចិត្តមែនតើដោយគ្រាន់តែឃើញនៅរូបភាពអ្នកទាំងពីរបានក្រងរូបកូនកំឡោះនិងក្រមុំនេះគឺមើលទៅពិតជាស័ក្តិសមនឹងគ្នាមែនតើហើយនៅក្នុងនោះដែរគឺកាលពីប៉ុន្មានថ្ងៃនេះគឺគេឃើញថាកញ្ញាដូម៉ានិចបានផុសវីដេអូក៏ដូចជាផុសរូបភាពស្វីតផ្អែមល្ហែមជាមួយទៅនឹងអ្នកដតី
គឺថៃអតីតជបតក៏បាន share ហើយដោយសរសេរ caption ថាចង់ឲ្យអ្នកទាំងពីរបាយគ្នាផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាគឺតាក់ទងទៅនឹងព័ត៌មាននេះដែរគឺយើងមិនទាន់មានថាមិនទាន់ទទួលបាននឹងការបកស្រាយពីថៃអតីតជបតឬកញ្ញាដូម៉ានិចនោះទេថាការថតរូបនេះគឺជាការថតរូបបែប pre wedding ឬក៏ថតរូបដើម្បីដូចជាការដាក់ model ឲ្យសំអាងការនោះទេគឺយើងមិនទាន់បាននឹងប្រកាសច្បាស់នោះទេដូច្នេះសូមពុកម៉ែបងប្អូនអញ្ជើញតាមដានជាមួយនឹងយើងខ្ញុំនៅតាក់ទងទៅនឹងព័ត៌មានខាងក្រោយទៀតបានអរលោកលោកស្រីអ្នកនាងកញ្ញាតាក់ទងទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំក៏សូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយចុច Subscribe Like និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយយើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការថតវីដេអូផងដែរបាទសូមអរគុណ។